បើសិនជាយើងចង់ក្លាយទៅជាម្ចាស់អាជីវកម្មគឺយើងត្រូវតែត្រៀមខ្លួនការត្រៀមខ្លួនទាំងនោះមានដូចជាទីមួយគឺយើងត្រូវតែមានចំណេះដឹងធំទូលំទូលាយដែលជាចំណេះដឹងទូទៅដែលអាចបំភ្លឺផ្លូវដែលអាចមើលឃើញសង្គមធ្លុះដែលអាចមើលឃើញឱកាសដែលអាចបង្កើតឱកាសដែលអាចដឹងអំពីប្រជាសាស្ត្រឬក៏លក្ខណៈភូមិសាស្ត្រផ្សេងៗឬក៏បំរែបំរួលដំណើរការធម្មជាតិក៏ដូចជាដំណើរការសង្គម ទី2យើងត្រូវតែមានជំនាញណាមួយឲ្យបានច្បាស់លាស់ជាក់លាក់មានជំនាញទើបជាអាវុធបង្កើតនៅសមិទ្ធផលពិតប្រាកដមានជំនាញទើបបង្កើតស្នាដៃមានជំនាញទើបអាចបង្កើតអ្វីមួយដែលជាគុណប្រយោជន៍ត្រូវបង្កើតជំនាញទៅតាមចំណង់ចំណូលចិត្តប្រកបដោយការយល់ដឹងឬឆន្ទៈប្រកបដោយការយល់ដឹងឬគោលដៅជីវិតប្រកបដោយការយល់ដឹងទី3គឺយើងត្រូវតែមានទំនាក់ទំនងល្អឬក៏ត្រូវតែរៀនប្រាស្រ័យទាក់ទងឲ្យហើយទាក់ទងមនុស្សឲ្យ បានកាន់តែច្រើនកាន់តែល្អស្គាល់មនុស្សឲ្យបានគ្រប់វិស័យកាន់តែល្អហើយបង្កើតបណ្ដាញឲ្យបានកាន់តែច្រើនកាន់តែវែងគ្រប់ទីកន្លែងកាន់តែល្អទី4គឺយើងត្រូវកសាងកេរ្តិ៍ឈ្មោះឲ្យមានភាពល្បីល្បាញដើម្បីឲ្យគេស្គាល់ហើយវាក៏ជាការផ្សព្វផ្សាយអំពីផលិតផលរបស់យើងផងដែរទៅថ្ងៃក្រោយ ផលិតផលរបស់យើងចេញទៅភ្លាមអាចនឹងត្រូវបានគេស្គាល់តាមរយៈគេស្គាល់យើងជាមុនគេឈ្មោះរបស់យើងក៏បានបញ្ជាក់អំពីសេចក្តីល្អទាំងធ្វើល្អឬក៏ជំនាញណាមួយពិតប្រាកដផងដែរប៉ុន្តែក្នុងនឹងដែរ កុំគ្រាន់តែធ្វើជាមនុស្សល្បីដោយសារតែធ្វើរឿងចម្លែកខុសពីគេជួនកាលជាការល្បីទៅខាងអវិជ្ជមានការល្បីទៅខាងអវិជ្ជមាននេះវាស្មើនឹងការកសាងកេរ្តិ៍ឈ្មោះអាក្រក់យើងត្រូវតែល្បីប៉ុន្តែល្បីមកខាងវិជ្ជមានទី5ត្រូវមានទំនុកចិត្តទំនុកចិត្តនេះគឺយើងចង់និយាយអំពីទំនុកចិត្តតួខ្លួនយើងផងគឺជាទំនុកចិត្តខាងក្នុងហើយមួយទៀតគឺនិយាយអំពីទំនុកចិត្តខាងក្រៅបានន័យថាអ្នកដទៃគេជឿ ទុកចិត្តលើយើងវាត្រូវតែផ្ដើមចេញពីខ្លួនយើងហើយមនុស្សជុំវិញខ្លួនយើងឬក៏នៅកៀកយើងជឿជាក់លើយើងជាបន្តបន្ទាប់ជាពិសេសឪពុកម្ដាយក្រុមគ្រួសារ ឬក៏ប្រពន្ធកូនឬក៏ប្តីកូនជាដើមមនុស្សជាច្រើនក្រុមគ្រួសារសាច់ញាតិរបស់ខ្លួនមិនបានជឿជាក់លើខ្លួនទេប្រហែលមកពីចរិតឬក៏ភាពមិនច្បាស់លាស់កាលពីនៅក្មេងប៉ុន្តែយ៉ាងណាយើងចាប់ដើមផ្លាស់ប្ដូរយើងចាប់ដើមមើងមាត់មាត់ចត់ទៅពួកគាត់នឹងមានការជឿទុកចិត្តលើយើងវិញហើយទី6គឺយើងត្រូវតែមានប្រព័ន្ធផ្សព្វផ្សាយផ្ទាល់ខ្លួនសម័យឥឡូវនេះយើងត្រូវតែមាន Facebook មាន Page ឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងទៀតដែលពេញនិយមដែលមនុស្សជាច្រើនកំពុងតែប្រមូលផ្ដុំគ្នាប្រើប្រាស់យើងកុំចាំ ទាល់តែមានអាជីវកម្មហើយបានបង្កើតប្រព័ន្ធផ្សព្វផ្សាយត្រូវបង្កើតប្រព័ន្ធផ្សព្វផ្សាយមុនពេលដែលយើងមានអាជីវកម្មបើសិនជាឥឡូវនេះយើងមិនទាន់មានទេយើងត្រូវចាប់ដើមពីឥឡូវនឹងទៅទី7គឺយើងត្រូវអភិវឌ្ឍខ្លួនឲ្យក្លាយទៅជាអ្នកដឹកនាំអាជីវកម្មរបស់យើងដំបូងប្រហែលជាយើងចូលទៅធ្វើកិច្ចការងារក្នុងអាជីវកម្មដើរតួសັບបែបសັບយ៉ាងជាបុគ្គលិកផងជាអ្នកគ្រប់គ្រងផងជាអ្នកដឹកនាំផងប៉ុន្តែនៅទីបំផុតទ
ទីប្រាំបីគឺយើងត្រូវចាប់ដើមសន្សំធនធានការសន្សំធនធាននៅពេលនេះគឺសំដៅទៅលើការសន្សំលុយកាក់ការសន្សំសម្ភារៈការសន្សំឧបករណ៍ការសន្សំទីផ្សារការសន្សំធនធានមនុស្សឬការបង្កើតក្រុមជាដើមទី3គឺឡើងហែលផលិតផលឬវីតាមីនជំនួយសួតធ្វើឲ្យសួតរបស់យើងហ្នឹងវាមានសម្បត្តិវាមានសុខភាពល្អមានសមត្ថភាពស្រូបអុកស៊ីហ្សែន មកចិញ្ចឹមដល់ឈាមដល់ក្របឈាមដល់ខួរក្បាលដល់បេះដូងដល់សរីរាង្គក្នុងរាងកាយរបស់យើងបានយ៉ាងល្អប្រសើរ